ดูเอ็ดซองเฟสติวัลเคมโบเดียគេនោះជាសង្សារគេមិនដឹកមានមានឯងសង្ឃឹមក្បែរបងទៅញោមទាំងអារម្មណ៍នឹកគីខ្លាំងបងខលអូនមិនអើពើបែរមើលគិតគេសំខាន់កាយក្បែរបងជិតបេះដូងអូនរងចាំចាំចាំស្នេហ៍សំណល់ពីគេគេម្នាក់នោះមានសង្សារអូនប្រាថ្នារួមស្នេហ៍ស្មោះជាមួយគេចន់លោះបេះដូងបងទុំនេតែមានមេមិនដែលខ្វល់សអូននឹកគេបងឈឺស្ទើរឈួតឈឺរហូតពេលអូននឹកគេម្ដងម្ដងកែភ្នែកអូនមានគេគ្មានបងមនុស្សម្នាក់ចាំទទួលស្នេហ៍ស្រីគេមនុស្សមានសង្សារអូនប្រាថ្នារួមស្នេហ៍ស្មោះជាមួយគេចន់លោះបេះដូងបងទុំនេតែមានមេមិនដែលខ្វល់សអូននឹកគេបងឈឺស្ទើរឈួតឈឺរហូតពេលអូននឹកគេម្ដងម្ដងកែភ្នែកអូនមានគេគ្មានបងមនុស្សម្នាក់ចាំទទួលស្នេហ៍ស្រីThank you.
ណាគេយល់ចិត្តឲ្យតែពេលយប់ឯកាណាជាសម្រាមឬបានមិនចង់ប៉ះសពយប់ណាសពខ្លាំងណាស់រួមអ្នកឯងគូប្រត់ជួបហើយនៅឡើយគូព្រេងស្នេហ៍ប៉ាត់មិនជួបជួបតែស្នេហ៍លេងលេងខ្ញុំប្រតែជាទួកំផ្លែកំសាន្តអារម្មណ៍សម្រាប់អ្នករាល់គ្នាតាមនុស្សដូចខ្ញុំមានអ្នកណាស្រឡាញ់តាមនុស្សដូចខ្ញុំមានអ្នកណាត្រូវការចង់ដឹងថាសំខាន់ពេលណាមនុស្សដូចខ្ញុំក៏មានអ្នកណាអាចយល់ពីយើងក្រៅពីខ្លួនយើងបាននោះឡើយម្នាក់ឯងក៏សមរួចទៅហើយមិនចាំបាច់ឡើយគូព្រេងស្នេហ៍ពិតមិនជួបជួបតែស្នេហ៍លេងលេងខ្ញុំគ្រាន់តែជាតួកំប្លែងកំសាន្តអារម្មណ៍សម្រាប់អ្នករាល់គ្នាតាមនុស្សដូចខ្ញុំមានអ្នកណាស្រឡាញ់តាមនុស្សដូចខ្ញុំមានអ្នកណាត្រូវការចង់ដឹងថាសំខាន់ពេលណាមនុស្សដូចខ្ញុំអារម្មណ៍ខ្លាំងពេកក៏ខំនឹកគេខ្លាំងពេកក៏ខំ
ពិតជាចំឡាយសូមរៀនរួននៅម្នាក់ឯងកុំឲ្យខ្លួនមានកំហុសលើពីBye.
ក្រោយណាមិនគួរណាយើងបែកគ្នាស្រឡាញ់គ្នាតែយើងចិត្តខ្លាំងរៀងខ្លួនខុសមិនខ្ជិលសុំទោសមិនចេះប្រោឬលួងញាក់ខ្លួននៅពេលនេះហួអង្ហើមកទល់ពេលនេះមានអ្នកថ្មីឬនៅតើពេលបើចង់ត្រូវគ្នាវិញដែរទេបើអូនមិនមានអ្នកណាវិលវិញមកមានទេជើងអត់អោនឲ្យគ្នាទៅវិញទៅមកមកទល់ពេលនេះមានអ្នកថ្មីឬនៅតើពេលបើចង់ត្រូវគ្នាវិញដែរទេបងចង់ខ្លាំងនឹងកល្យាណចង់រួចក្បែរមីមេគ្មានអូនបងពីបាដដងហើយមកទល់ពេលនេះមានអ្នកថ្មីឬនៅតើពេលបើចង់ត្រូវគ្នាវិញដែរទេបើអូនមិនមានអ្នកណាវិលវិញមកជើងអត់អោនឲ្យគ្នាទៅវិញទៅមកអូមកទល់ពេលនេះមានអ្នកថ្មីឬនៅតើពេលបើចង់ត្រូវគ្នាវិញដែរទេបងចង់ខ្លាំងនឹងកល្យាណចង់រួចក្បែរមីមេគ្មានអូនបងពីបាដដងហើយមានអូនបងពីបាដដងហើយអត់វ៉ៃពីរោះអបអរបាទបេក្ខជននីរតនាស័កសមជាដៃគូជាមួយបងអាចឈ្មោះទៅរកពានបានអាយ៉ាសម្លេងមែនទេគឺថាអាចចាក់អាចពីជាមួយលោកជាវិបុលបានបានសរុបប៉ុណ្ណឹងអាចហ្វិតជាមួយខ្ញុំបានទេបងប្អូនបានអត់មកគិតថាអ្នកណាដែលអាចហ្វិតជាមួយខ្ញុំបានខ្លះទាំងអស់ហ៎អូយអរេព្រោះទាំងអស់ចាព្រោះមែនតែនហើយនេះគឺជាការស្វាគមន៍នៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក Do A Song Festival Cambodia ចាជាមួយនឹងបទចម្រៀងផ្ទាល់ខ្លួនដល់ល្បីល្បាញចាទាំង6នេះឥឡូវចង់ដឹងមើលតើតាសម្រាប់តារាចម្រៀងអាជីពទាំង6នេះស្អាតសង្ហាបាទចាប់ដើមកម្មវិធីដ៏ថ្មីបាទស្រឡាំងតែម្ដងនៅក្នុងកម្មវិធី Duet Song Festival Cambodia អារម្មណ៍យ៉ាងម៉េចដែរលោកកុងចម្រើនបាទសិរីបាទអារម្មណ៍ពេលនេះគឺថារំភើបមែនទែននៅបានចូលរួមនៅក្នុងកម្មវិធីដ៏អស្ចារ្យនៅក្នុង Duet Song Festival Cambodia បាទអរគុណទៅដល់ពុកម៉ែបងប្អូនស្រីលើកនេះចា៎អូខេបាទឥឡូវចេះងាកមកខាងនេះវិញចានេះឈីនរតនាអូយចាចៃចាំងតែម្ដងនេះកូនប្លីងនេះម្ដាយប្លីងតំជាចាឥឡូវសុំជើញអារម្មណ៍យ៉ាងណាដែរកញ្ញាឈីនរតនាចាជំរាបសួរបងជំរាបសួរចាបងអូនទស្សនិកជនកូនមីងទាំងអស់គ្នាហើយក៏ដូចជាជំរាបសួរទៅដល់គណៈកម្មការទាំង5ផងដែរនិយាយទៅថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ថារំភើបខ្លាំងមែនតើ
ការរំភើបដែលបានចូលរួមនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក Duet Song Festival Cambodia និយាយទៅអារម្មណ៍មានអារម្មណ៍ថារំភើបក៏រំភើបហើយក៏ភ័យដែរអូភ័យភ័យມັນភ័យមិនបានភ័យនិយាយទៅយើងអត់ដឹងមិនមានអារម្មណ៍ថាភ័យទេធម្មតាថ្មីអញ្ចឹងហើយប៉ុន្តែអ្នកមកក្រោយទស្សនាទាំងបងប្អូននេះសុទ្ធតែអ្នកម្ដុំទេរតនៈអូសុំសុំម្ដងទៀតអបអសាទរអូចាបាទឥឡូវមិនលោកវងតារារតនាមិនគឺចង់និយាយអីបាទសុំចេញបាទមើលទៅដូចរៀងរំភើយហ្មងចាបាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ្នកគ្នាដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីនេះហើយក៏សូមជំរាបផងថាសប្បាយចិត្តរំភើបរីករាយជាមួយនឹងកម្មវិធីទីមួយគឺបានផ្ដល់កិត្តិយសដល់គ្រូខ្ញុំបាទសម្រាប់ការចូលរួមបាទហើយក៏ជាភាពផ្លែកមួយសម្រាប់ខ្ញុំបាទផងដែរបាទអរគុណមែនតើអរគុណបាទបាទអរគុណអរគុណបន្តសូមអញ្ជើញកញ្ញាវីណែអរគុណអរគុណមកក្រុមជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយបងនិយាយពីអារម្មណ៍ថ្ងៃនេះវិញអាចនិយាយបានថាបងគឺរំភើបមែនតើហើយក៏មានកិត្តិយសចាដែលខាងកម្មវិធីប្រកកិត្តិយសសម្រាប់នាងខ្ញុំហើយនិយាយទៅបុកពោះតិចៗដែរចាបុកពោះហើយសំខាន់ទៀតគឺបារម្ភខ្លាចបច្ចុប្បន្នដែលគាត់មានសមត្ថភាពគាត់អត់រើសយកយើងបើយើងអត់សូវប៉ុននិយាយអូមែនយើងអត់គេហៅថាអត់ស្ូវតាក់ទាញគាត់ណាគាត់ស្អីគេនិយាយតាក់ទាញនិយាយទៅបើសិនជាក្នុងចំណោមបាទទាំង6នាក់បាទដែលជាតារាចម្រៀងអាជីពបឹកល្អមែនក៏ដោយបើអត់ប្រកែនិយាយអត់ចេះបញ្ចុះបញ្ចូលអត់ទាញយកបេក្ខជនដែលគាត់យើងចូលចិត្តទេគឺចាញ់គេហើយចាអញ្ចឹងការនិយាយគឺជាដើមទុនដ៏សំខាន់ដើមទុនហ្មងចាបាទសំខាន់ណាស់បាទចិត្តហ្មងបាទចិត្តហ្មងព្រោះខ្លាចតែក្នុងបងរតនាណាអញ្ចឹងអ្នកផ្សេងអត់ខ្លាចទេចុះអ្នកផ្សេងនឹងមិនសូវអីទេអាចលោកគង់ចម្រើនអីទេណាបាត់មាត់ហ្នឹងខ្លាចទេណាហ្នឹងអូខេតោះឥឡូវយើងបន្តទៅទៀតបាទកញ្ញាឈិនម៉ាណិចបាទសុំជេអរគុណចាអរគុណមែនតើជាដំបូងនេះខ្ញុំឈិនម៉ាណិចក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃមកតាមដានទស្សនានៅទីនេះផ្ទាល់ហើយនេះខ្ញុំថ្ងៃនេះគឺពិតជាមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយខ្លាំងមែនតើហើយកម្មវិធីថ្មីគឺបេះដូងថ្មីដែរចាហើយទោះបីយ៉ាងណាក៏ដោយក៏ព្យាយាមហើយក៏ដូចជានឹងខំប្រឹងនិយាយឲ្យបានល្អដើម្បីឲ្យបេក្ខជនជ្រើសរើសចាបាទចូលចិត្តជ្រើសរើសយើងកម្មវិធីនេះកុំភ្លេចណាយើងជ្រើសរើសដៃគូគឺយើងមកអួតដាក់បេក្ខជនយើងបេក្ខជនតែគាត់មានសម្លេងល្អយើងចូលចិត្តហ្នឹងមិនមែនតែម្នាក់ទេចូលចិត្តច្រើនខ្ញុំជឿចឹងហ្មងអញ្ចឹងសំខាន់គឺយើងឲ្យខ្លាំងសង្ឃឹមបាត់សង្ឃឹមបាត់រើសបានអូនស្គមបងស៊ូស៊ូស៊ូអរគុណជាបន្តសូមជ័យលោកនេះរតនាអរគុណថ្ងៃនេះខ្ញុំពិតជារំភើបហើយក៏សប្បាយចិត្តជាពិសេសឃើញទស្សនិកជនចូលរួមផ្ទាល់ច្រើនមែនទែនអរគុណដល់ការចូលរួមអារម្មណ៍ខ្ញុំពេលនេះគឺលើសពីរំភើបបាទអញ្ចឹងយើងរំភើបហើយក៏ត្រៀមខ្លួនទទួលយកនៅបេក្ខជនដែលមានសមត្ថភាពល្អល្អសង្ឃឹមអាចដឹកដៃម្នាក់ដើម្បីឈ្មោះទៅរកពានទឹកប្រាក់50លានចៃគ្នាអត់មើលក្តីសង្ឃឹមគឺម្ចាស់ពានណាចាម្ចាស់ពានយើងបងខ្ញុំសង្ឃឹមយ៉ាងមុតមមគឺនឹងដឹកដៃទៅយកពានឲ្យបានណាខ្លួនឯងជាប់បានពានឯងដឹកដៃគេទៅយកឯងណាហេអ្នកខ្លះក៏យកពីអីចឹងទៅនេះអត់ដើរបានទេបានត្រូវដឹកទៅយកធម្មតាយើងធ្លាប់លើកពានយើងដឹងពីបទពិសោធន៍នៅក្នុងផ្លូវដើរនឹងច្រើនអូចឹងដូចបងរតនាគាត់ច្រើនដែរអាយ៉ាតាន់ឯងសឹកគៀសឹកផ្លែដើរសង្គ្រាមបេះដូងតាន់ឯងផងឥឡូវមើលមកចង់និយាយអីមើលខ្ញុំចង់ដឹងមកគាត់លើកពានដឹងពីផ្លូវដើរទៅយកពានបាទបងប្រឡងចង់20កម្មវិធីដែរបានពាន
ចឹងបងដឹងច្បាស់ណាស់អាផ្លូវធ្លាក់ហ្នឹងឲ្យដើរគេចបងដើរបិទភ្នែកទៀតក៏លែងធ្លាក់ដែរឥឡូវណាយល់ទេអាយ៉ាសំគ្រាមពាកសំដីបានកាត់ឡើងហើយមែនតាចាអ្នកខ្លះគេថាដឹកដៃរកភាពជោគជ័យចាប៉ុន្តែលោកវងតារារតនាវិញកិច្ចភាពបរាជ័យអូចាយ៉ាមិនធម្មតាមួយយ៉ាងបងគាត់ដែរប្រិមត្តទ្រទេសនិកជនដូច្នេះកម្មវិធីប្រឡងចម្រៀងជ្រៀងជីគូ Duet Song Festival Cambodia សប្តាហ៍ទី1សូមចាប់ផ្ដើមDuet Song Festival Cambodia នាំមកជូនជាពិសេសផ្ដាច់មុខដោយដើម្បីភាពរីករាយនិងអបអរសាទរទាំងអស់គ្នា All Cheers វឌ្ឍនៈ Premium Beer Craft Beer ប្រណិតទឹកខ្មៅ Dragon Premium Dark Beer ដើមសប្បាយជាមួយរសជាតិនិងគុណភាព